ធ្វើយ៉ាងម៉េចដើម្បីឲ្យ start up ក៏ដូចជា SME តាក់ទងជាមួយនឹង tech company នៅក្នុងស្រុកខ្មែរអាចប្រកួតប្រជែងជាមួយនឹងទីផ្សារអន្តរជាតិខ្ញុំមាន4ចំណុចដើម្បី share ជាមួយនឹងបងប្អូននិស្សិតក៏ដូចជា academic ដែលចូលរួមក៏ដូចជា professor និង government people ចំណុចទី1តាក់ទងជាមួយនឹង solution ដូចដែលបាន mention តាក់ទងមួយ5ចំណុចមាន smart grid smart city smart home alien check និង cloud computing solution ទាំង5នេះគឺបង្ហាញពីសមត្ថភាពរបស់ local engineer ទាំងអស់ដូចដែល smart grid system មិនមែន build ដោយក្រុមតែមួយទេគឺយើងត្រូវការពេលច្រើនត្រូវការសមត្ថភាព engineer ទាំង software development និង mechanical design ហើយត្រូវយល់ពីចរិតលក្ខណៈរបស់អគ្គិសនីឲ្យបានច្បាស់លាស់ទៀតទើបយើងអាចសិក្សាអាចប្រមូល data យកមក analyze លើ system នឹងបានអាចបង្កើតចេញជា solution smart grid system មួយបានដូច្នេះហើយ solution គឺត្រូវតែ unique បើយើងមានមកក្រោយគេត្រូវតែល្អប្រសើរជាងគេអានេះហើយគឺជាបដិវត្តទៅលើ solution និងបច្ចេកវិទ្យាថ្មីដែលយើងហៅថាឧស្សាហកម្ម 4.0 ហ្នឹងអញ្ចឹងគឺយើងនិយាយអំពីបដិវត្តបច្ចេកវិទ្យាចំណុចទី2ទៅការ qualify engineer បងប្អូននៅក្នុងសម័យ generation C ក៏ដូចជា alpha អញ្ចឹងគាត់មកជាមួយនឹង technology qualify engineer ដែល graduate ពីសាកលវិទ្យាល័យត្រូវតែ qualify ជាមួយនឹង advanced technology ដែលយើងបង្កើតឡើងដែលជា cutting edge technology ថ្មីចំណុចទី3តាក់ទងជាមួយនឹង business strategy បើទោះបីយើងមាន technology ល្អយើងមាន qualify engineer ក៏ប៉ុន្តែបើសិនជា business strategy យើងអត់ល្អទេយើងអត់ដឹងថា plan យើងចេញពីណាទៅណាបើសិនយើងចេញពីស្រុកខ្មែរទៅ Southeast Asia ក៏ដូចជា African market អញ្ចឹងគឺយើងត្រូវ set up business plan របស់យើងទី4ចំណុចចុងក្រោយតាក់ទងមួយ customer base ជាក់ស្ដែង VP.Start solution អាចបម្រើបាននៅក្នុងវិស័យអគ្គិសនីនៅក្នុង local បានក៏ប៉ុន្តែ plan របស់យើងធំទៅអាស៊ានអន្តរជាតិទៀតដូច្នេះហើយខ្ញុំគិតថា customer base នេះគឺមានសារៈសំខាន់VP.Start, innovation through technology.